ញ្ញាជាទីគោរពសូមចាប់ផ្ដើមជាមួយនឹងការប្រកួតរបស់បេក្ខជននិងបេក្ខនារីនៅក្នុងវគ្គបដិប្រវត្តិជម្រាបជូនថាវិញ្ញាសាសម្រាប់បេក្ខជននិងបេក្ខនារីនៅក្នុងវគ្គនេះគឺមានរហូតដល់3វិញ្ញាសាទី1គឺបេក្ខជននិងបេក្ខនារីត្រូវធ្វើការច្រៀងនៅបទចម្រៀងដែលជាស្នាដៃដើមឬហៅថា original song ដែលរៀបចំដោយកម្មវិធីសំនៀងឯកទី2បេក្ខជននិងបេក្ខនារីត្រូវបកស្រាយរួមគ្នាជាមួយនឹងកម្ពុជារាចម្រៀងទាំង4ដែលជាគណៈកម្មការនៅក្នុងកម្មវិធីសំនៀងឯកវិញ្ញាសាទី3គឺបេក្ខជននិងបេក្ខនារីត្រូវធ្វើការបកស្រាយរួមគ្នារវាងបេក្ខជននិងបេក្ខជនបាទចាអរគុណច្រើនឥឡូវនេះចូលដល់ពេលវេលាមួយដែលប្រិយមិត្តទូរទស្សនិកជនកំពុងតែទន្ទឹងរង់ចាំវត្តមានបេក្ខនារីដែលត្រូវបង្ហាញសមត្ថភាពដំបងគេគឺជាបេក្ខនារីហ៊ុនសរនមានលេខសម្គាល់លេខ8បកស្រាយនៅបទចម្រៀងដំបូលម៉ែសូមរីករាយទស្សនាដូចតទៅណារ៉ាន់ម៉ែវោះរោបកាត់ឲ្យកូនទឹកឡើងស្អាតចាំម៉ែLumba mle te mai ram rong thua som
លោកលោកស្រីនៅនាងកញ្ញាបេក្ខនារីហ៊ុនសរនមានស្លាកលេខសម្គាល់លេខ8គឺជាសមាជិកក្រុមរបស់លោកស្រីហឹមស៊ីវ៉ុនយ៉ាងណាដែរគណៈកម្មការលោកស្រីហឹមស៊ីវ៉ុនចំណាប់អារម្មណ៍យ៉ាងណាចំពោះសមាជិកក្រុមនាថ្ងៃនេះបាទចា៎អ្នកថ្ងៃនេះអ្នកគ្រូសូមសរសើរណាសរនធ្វើបានល្អទាំងមនោសញ្ចេតនាទាំងកាយវិការនិងសំឡេងសរនធ្វើបានល្អអ្នកគ្រូសូមជូនពរសរនសូមឲ្យបានជោគជ័យអរគុណចា៎ចា៎អរគុណដល់គណៈកម្មការគឺលោកស្រីហឹមស៊ីវ៉ុនចា៎នេះខ្ញុំសូមបញ្ជាក់ម្ដងទៀតថាសម្រាប់បេក្ខជនទាំង4រូបនៅក្នុងវិញ្ញាសាទី1នេះបទចម្រៀងនៃពួកគាត់បកស្រាយទាំង4បទគឺជាបទដែលនិពន្ធថ្មីសម្រាប់ពួកគាត់ទាំង4រូបបទចម្រៀងនេះមានអត្ថន័យជ្រាលជ្រៅសម្រាប់អ្នកម្ដាយគ្រប់រូបសូមផ្ញើបទចម្រៀងនេះជូនដល់អ្នកម្ដាយទូទាំងប្រទេសពីកម្មវិធីសំនៀងឯករាជ្យ2017អាយ៉ាដាមលោកជំទាវលោកលោកស្រីភ្ញៀវកិត្តិយសជាទីគោរពបេក្ខជនមួយរូបទៀតនឹងត្រៀមបង្ហាញសមត្ថភាពដើម្បីប្រគល់ប្រជែងនៅក្នុងរាត្រីនេះគឺជួបជាមួយនឹងបេក្ខជនមុំសំនៀងដែលមានស្លាកលេខសម្គាល់បាទសំនៀងគឺមានលេខ2បាទបេក្ខជនមុំសំនៀងនឹងធ្វើការបកស្រាយបទចម្រៀងដែលមានចំណងជើងថាផ្ញើចម្រៀងជូនពុកតើនៅក្នុងសប្តាហ៍នេះបេក្ខជនមុំសំនៀងអាចយកពានសំនៀងឯកការបើ2017បានដែរទេសូមទស្សនាជាមួយនឹងការបង្ហាញសមត្ថភាពដូចតទៅសូមគោរពអញ្ជើញពុកអញ្ជើញទៅសាបាយពុកអរគុណបងប្អូនបាទតែចុះយកមកឲ្យពុកនឹងរៀបចំឲ្យបងប្អូនអូបងប្អូនរួចរាល់អស់ហើយពុកល្អណាស់អញ្ចឹងកូនថ្ងៃក្រោយទៅក្នុងនាមជាកូនច្បងណាធ្វើអីបើអត់ពីពុកទៅយើងត្រូវចេះគិតគូរដល់បងប្អូនផងណាបាទពុកព្រោះយើងជាតសរទ្រូងនៅក្នុងគ្រួសារណាបាទពុកកូននឹងចាំរាល់ពាក្យបណ្ដាំរបស់ពុកI'm not afraid to die.
ំដីដែលពុកប្រដៅផ្ដាំដល់កូនចៃជួបរឿងមងសៃកូនកំចោលគ្នារៀបស្បងព្រោះសាកូនត្រូវខិនខំនីមនីតស៊ូពុកសុំនុកបានលើដល់ពុកកំពុងបានសុកនាសួគៀលៃនៅមានអ្នកម្ដាយដែលរួមនៅឆ្ងាយទីទៅកូនប្រុសទាំងបីសូមក្រាបសងប្រដៅផ្ដាំដល់កូនចៅជួបរឿងមងសៃកូនកំចោលគ្នារៀបស្បងគ្រួសារកូនត្រូវខិនខំនីមនីតស៊ូពុកពៀថែទាំប្អូនវាផងណាកូនទុំនុកបានលឺដល់ពុកកំពុងបានសុកនាសួគៀលៃនៅមានអ្នកម្ដាយដែលរួមនៅឆ្ងាយទីទៅកូនប្រុសទាំងបីសូមកាបសងគុណអរគុណឯកឧត្តមលោកទាវលោកគ្រូអ្នកគ្រូគណៈកម្មការនិងបងប្អូនទាំងអស់ដែលមានវត្តមាននៅទីនេះនិងនៅតាមគេហដ្ឋានសូមទោសខ្ញុំច្រៀងសឹងតែទប់ទឹកភ្នែកម្បានដោយសារតែខ្ញុំនិពន្ធបទនេះឡើងគឺនិយាយអំពីរឿងពិតស្ដាយដែលឪពុករបស់ខ្ញុំអត់បាននឹងគួយមើលខ្ញុំដូចបងប្អូនដែរបាទចាសសូមអរគុណបេក្ខជនមនសំនៀងចាសបើសិនជាទូទាំងស្នេហ៍ជនចាសពេញចិត្តសូមមេត្តាវាយសារគ្រប់ត្រចាសលេខសម្គាល់លេខ2ផ្ញើទៅ1888បាទងារទៅចំណាប់អារម្មណ៍ពីគណៈកម្មការលោកណយវណេតចំណាដែរសម្រាប់ថ្ងៃនេះសមាជិកក្រុមរបស់លោកបាទធ្វើបានដល់កម្រិតណាដែរបាទសូមអញ្ជើញបាទនេះជារឿងពិតរបស់កូនផ្ទាល់មិនមែនជារឿងប្រឌិតនេះជារឿងពិតរបស់សំនៀងផ្ទាល់ហើយថ្ងៃនេះទៀតសំនៀងធ្វើបានល្អការច្រៀងចូលតួលើកដាក់សំឡេង
គឺកូនធ្វើបានល្អជូនពរកូនជោគជ័យបាទសូមអរគុណលោកគ្រូលោកលុស្រីនៅនាងកញ្ញាសម្រាប់វគ្គនេះបេក្ខជននិងបេក្ខនារីចំនួន2រូបបានបញ្ចេញសមត្ថភាពរួចហើយក្នុងនោះគឺមានបេក្ខជនមុំសំនៀងរួមជាមួយនឹងបេក្ខនារីហ៊ុនសរ៉ននៅក្នុងវគ្គក្រោយនៅសល់បេក្ខជននិងបេក្ខនារីចំនួន2រូបទៀតដែលត្រៀមបញ្ចេញសញ្ញាមកតប្រិមត្តទ្រុទេសជននៅក្នុងវគ្គនេះលោកអ្នកនៅបានទេសនាបន្តជាមួយនឹងការបង្ហាញសមត្ថភាពរបស់បេក្ខនារីច័ន្ទស៊ីជីងដែលមានស្លាកលេខសម្គាល់លេខ5បេក្ខនារីនឹងធ្វើការបកស្រាយបទចម្រៀង original song ដែលរៀបចំដោយកម្មវិធីរបស់យើងមានចំណងជើងថាបំពេរីករាយទស្សនាដូចតទៅកូនចង់ធ្វើអីកូនចង់ឃើញអ្នកចម្រៀងThank you.
ដល់ប៉ៃខណ្ឌរីច័ន្ទសិជិងចាឲ្យការរៀបចំវេទិកាសម្រាប់បទបំពេគឺពិតជាស្រស់ស្អាតនិងពិតជាស័ក្តិសមជាមួយនឹងបទចម្រៀង Original Song បំពេចាយ៉ាងណាដែរគណៈកម្មការអ្នកនាងមេងកពិចដាយល់ឃើញយ៉ាងណាចំពោះសមាជិកក្រុមនៅក្នុងថ្ងៃនេះសិជិងច្រៀងបានល្អអរគុណអ្នកគ្រូសូមអបអរសាទរធ្វើឲ្យអារម្មណ៍អ្នកគ្រូរន្ធត់ហើយនឹងក្តុកក្តួលណាស់ហើយជឿថាបងប្អូនទស្សនិកជនក៏មានអារម្មណ៍ដូចអ្នកគ្រូដែរអរគុណបងប្អូនស្រីដែលបានធ្វើអ្វីដែលអ្នកគ្រូប្រាប់អរគុណបងណាឲ្យជោគជ័យអរគុណដល់ប៉ៃខេនរីចាន់សិជីងប្រិមត្តគ្រូទស្សនិកជនជាបន្តលោកអ្នកនៅបានទស្សនាជាមួយនឹងការបង្ហាញសមត្ថភាពរបស់បេក្ខជនដែលជាសមាជិកក្រុមរបស់លោកគ្រូហូលូវីវិញម្ដងជួបជាមួយនឹងបេក្ខជននាងវិចិត្រដែលមានស្លាកលេខសម្គាល់លេខ11បោះស្រាយបទចម្រៀង Original Song កំហុសរីរាយទស្សនាដូចតទៅម៉ែលោកទៅយ៉ាងម៉ែម៉ែអត់លុយទៅអត់សើដាច់ទេម៉ែលោកខ្ញុំទៅយ៉ាងម៉ែយគេញោមរៀនមួយថ្ងៃមកងេះពួកឯងញោមមកខ្ញុំចាយគ្រាន់ណាគុករត់ទៅបានពួកឯងចាយមកមកបានណាអូយទៅរៀនម្ដងណាក៏មកបានឆ្ងល់ដល់ហើយThank you.
លំពងមនិញចូលសាឡាវិញធ្វើមនុស្សល្អក្នុងសង្គមគុំសំទោគុំហងដៃឆ្គងគ្រប់ចាសំអាងកសាតាងរឿងដៃល្អល្អឡើងវិញបងភ្លេចអតីតលែងចិត្តក្បែរមិត្តដែលធ្លាប់តាមលងខ្ញុំទៀតប្រឹងតែមានជាតិជាតិនេះកូនសូមសន្យាលើព្រៀមដៃដប់សូមព្រះលោកស្បត់ដាក់សង្ខារលែងខំហើយណាយូមរណាកាភ្លឺភ្លេចខ្លួនលែងខំហើយណាយូមរណាកាភ្លឺភ្លេចខ្លួនជាស្រ័យផងពុកម៉ែកូនខោធ្ងន់ណាស់អរគុណអូហូចាអរគុណឃើញឯងបងឆៃអ្នកគេសិល្បៈគឺគេយករឿងពិតមកច្រៀងអញ្ចឹងហេរឿងគេសំដែងទេគេច្រៀងសេអត្ថន័យបទចម្រៀងមានរឿងពិតពីណាមកអូសំដែងតែពិតគេនិពន្ធថ្មីគេនិពន្ធថ្មីអូខ្ញុំស្មាតែគាត់អញ្ចឹងអត់ណាផងអីអត់ទេអត់ខោចឹងណាអីអត់ខោចទេនេះគ្រាន់សាច់រឿងក្នុងបទចម្រៀងទេបងប៉ាត់ចាបកាយចាអញ្ចឹងមានន័យថាមានន័យថាបកាយសំដែងសំដែងតែដូចមិនខូចមែនទេតែទោះបីយ៉ាងណាបានកាយខ្លួនចាំមិនថាចុងក្រោយមិត្តភក្តិដែលនាំខូចក៏រាប់អានជាងរាប់អានមិត្តភក្តិដែលល្អពេលគាត់បកស្រាយមិនបងមានមើលកន្លែងចាកន្លែងភ្លើងហ្នឹងឃើញតាឡើងញ័រចាយញ័រអូសលេងសាហាវនេះសលេងសាហាវហ្មងជាងតញ័រហ្មងអូមនុស្សតតច្រៀងអញ្ចឹងមិនចេញមកចេញពីពោះអស់ហ្មងចានេះគណៈកម្មការនៅខាងមុខណោះចាសំទោសចាសំទោសគណៈកម្មការចាសុំសុំចេញលោកគ្រូលវីបាទឯងចង់ឆែគណៈកម្មការទៀតណាសុំចេញលោកគ្រូលវីបាទសូមអរគុណក្មួយមិចិត្តដែលលោកគ្រូមិននឹកស្មានថាកូនធ្វើបានដល់ប៉ុណ្ណេះណាការពិតទៅបទនេះគឺជាបទថ្មីបទថ្មីហើយពិបាកគឺថាវិចិត្រធ្វើបានដូច្នេះលោកគ្រូអត់មានពាក្យពេចន៍អីច្រើនទេគាត់ថាអ្វីដែលយើងធ្វើខុសយើងសំទោសយើងគឺថាយើងលះបង់ចោលណាល្អណាស់បរោលនេះស្ដាប់ទៅគឺថាគួរឲ្យយល់ដល់គ្រឿងញៀនទាំងអស់សូមណាដល់យុវជនយុវនារីទាំងអស់ឲ្យធ្វើម៉េចកុំឲ្យរត់ទៅតាមគ្រឿងញៀនហ្នឹងណាដូច្នេះបទហ្នឹងគឺជាបទមួយដែលដូចជាយើងដាស់តឿនពួកមេយុវជនយុវនារីយើងដែលលង់ខ្លួនចូលជក់គ្រឿងញៀនហ្នឹងណាលោកគ្រូសូមប្រសើរណាសូមជូនពរណាកូនណាអរគុណលោកគ្រូបាទអរគុណច្រើនសូមអរគុណដល់បងប្អូននៅទីនេះផ្ទាល់ផងដែរសូមអរគុណបាទសូមអរគុណដល់បេក្ខជននេះវិចិត្រលោកលោកស្រីអ្នកនាងកញ្ញាប្រិមត្តទ្រុទ្យសុជនជាទីគោរពលោកអ្នកអាចចាប់ផ្ដើមនៅក្នុងការវូតគាំទ្របេក្ខជនឬបេក្ខនារីដែលលោកអ្នកពេញចិត្តសូមជម្រាបជូនថាបេក្ខនារីហ៊ុនសរនមានស្លាកលេខសម្គាល់លេខ8បេក្ខជនមុំសំនៀងមានស្លាកលេខសម្គាល់លេខ2បេក្ខនារីច័ន្ទស៊ីជីងមានស្លាកលេខសម្គាល់លេខ5និងបេក្ខជននាងវិចិត្រមានស្លាកលេខសម្គាល់លេខ11
ចាអរគុណច្រើនហើយសម្រាប់វគ្គក្រោយជាបន្តលោកអ្នកនឹងបានជួបជាមួយនឹងវត្តមានបេក្ខជនបេក្ខនារីដែលគាត់នឹងច្រៀងរួមគ្នាចាជាមួយនឹងគណៈកម្មការទាំង4រូបសម្រាប់ពេលនេះកម្មវិធីសូមការអនុញ្ញាតសម្រាប់បន្តិចសិន